ីឡាករកូនខ្មែរកាត់អាមេរិកកំឡោះសង្ហាលេខ Taylor នៅមង្ហាខ្លួនជាលើកទី2ពេលដែលកម្ពុជាប៉ះជាមួយបង់ក្លាដេសនៅយប់នេះកីឡាករកូនខ្មែរកាត់អាមេរិកលេខ Taylor បានបង្ហាញខ្លួនជាលើកទី2ជាមួយនឹងក្រុមជម្រើសជាតិកម្ពុជាពេលប៉ះជាមួយនឹងប្រទេសបង់ក្លាដេសសម្រាប់ការប្រកួតមិត្តភាពអន្តរជាតិដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនិងបានឈ្នះពហុកីឡដ្ឋានជាតិអូឡាំពិកទទួលស្វាគមន៍ក្រុមភ្ញៀវនៅវេលាម៉ោង7យប់លេខ Taylor ត្រូវបានកោះហៅចូលរួមជាមួយនឹងក្រុមជម្រើសជាតិកម្ពុជាកាលពីខែកញ្ញាឆ្នាំ2022និងបានបង្ហាញខ្លួនជាលើកដំបូងឲ្យក្រុមជម្រើសជាតិកម្ពុជាពេលដែលប្រកួតមិត្តភាពអន្តរជាតិជាមួយនឹងប្រទេសបង់ក្លាដេសដែលធ្វើឡើងនៅថ្ងៃទី23ខែកញ្ញាឆ្នាំ2022នៅឯពហុកីឡដ្ឋានជាតិមរតកដែលជួបន្ទាប់មកកីឡាករសង្ហានេះត្រូវបានកោះហៅចូលរួមជាមួយនឹងក្រុមជម្រើសជាតិកម្ពុជាដើម្បីប្រកួតប្រជែងជើងឯកអាស៊ីអាគ្នេយ៍ឬមួយក៏ហៅថា AIF Championship ដែលរុកគេទទួលបានឱកាសនៅក្នុងការបង្ហាញខ្លួននៅលើទីលានចំនួន5ដងក្នុងនោះរុកគេរកគ្រាប់បាល់បានលើកដំបូងតាមរយៈការសុទ្ធបាល់ពេលនឹងទីដែលកម្ពុជាយកឈ្នះទៅលើក្រុមប្រ៊ុយណេក្នុងលទ្ធផល 5-1 នៅថ្ងៃទី29ខែធ្នូឆ្នាំ2022ក្រោយពីបញ្ចប់ការប្រកួតពានរង្វាន់ AIF Championship កីឡាករដែលកំពុងមានភាពជោគជ័យនិងមានទីផ្សារពាណិជ្ជកម្មខ្លាំងនៅកម្ពុជាក៏មិនបានត្រឡប់វិលទៅកាន់សហរដ្ឋអាមេរិកវិញនោះទេដែលរុកគេបន្តចុះកងត្រាចូលរួមជាមួយនឹងក្លឹបបាល់ទាត់ប្រខាន់នេះស្វ័យរៀងរុកគេបានរកគ្រាប់បាល់ជាច្រើននៅក្នុងពានរង្វាន់ Cambodian League Cup កាលពីប៉ុន្មានខែមុននេះពេលនេះកីឡាករដែលកើតនៅសហរដ្ឋអាមេរិកដែលមានម្ដាយគឺជាជនជាតិខ្មែរត្រូវបានកោះហៅចូលរួមជាមួយនឹងក្រុមជម្រើសជាតិកម្ពុជាសាជាថ្មីសម្រាប់ការប្រកួតមិត្តភាពអន្តរជាតិទល់ជាមួយនឹងប្រទេសបង់ក្លាដេសជាលើកទី2សម្រាប់រុកគេតាមរយៈបច្ចេកទេសជាមួយនឹងការប៉ះបាល់បានយ៉ាងល្អនិងលេងល្បឿនលឿនផងនោះកីឡាករ Nick Taylor ទំនងជាចាប់ដៃគូគ្នាជាមួយនឹងកីឡាករវ័យក្មេងដែលកំពុងលេចធ្លោរបស់កម្ពុជាដែលមានដូចជាកីឡាករសៀងចន្ទធាលឹមពិសិដ្ឋខណៈដែលកីឡាករចាប់វសាច័ន្ទវឌ្ឍនាការទំនងជាជម្រើសដូចចុងម៉ោង